ស្ថាបនិកក្រុមហ៊ុន Amazon រំកិលកាន់តិកៀតំណែងមហាសេដ្ឋីមានបំផុតលើលោកទី 2 ស្រតុនស្រស់ស្រាយទាំងអស់គ្នា វឌ្ឍនៈព្រីមៀមឡៃ តំណែងមហាសេដ្ឋីមានបំផុតទី 2 របស់អ្នកមានដឹកគេនៅអឺរ៉ុបលោកបណ្ណាអណុល កំពុងប្រឈមនឹងការបាត់បង់ បន្ទាប់ពីលោករបស់លុយចិត 5000 លានដុល្លារ បើធៀបនឹងសប្តាហ៍មុន នេះបើតាមការចុះផ្សាយពីសារព័ត៌មាន Forbes ជាមួយគ្នាមហាសេដ្ឋីអាមេរិកលោកជាបេសូដែលជាស្ថាបនិកក្រុមហ៊ុនខ្នាតយក្ស Amazon ក៏កំពុងរំកិលខ្លួនកាន់តែគៀកជាមួយនឹងតំណែងជាកំពុងអ្នកមានដាច់គេលើលោកទី 2 បន្ទាប់ពីមេធំទេស្លាមហាសេដ្ឋី Elon Musk ពលកំលិតទ្រព្យសម្បត្តិរបស់មហាសេដ្ឋីអាមេរិកនិងមហាសេដ្ឋីបារាំងមានត្រឹមតែ 200 លានដុល្លារ ប៉ុណ្ណោះ ខាងក្រោមនេះគឺជាបញ្ជីឈ្មោះមហាសេដ្ឋីមានបំផុតលើលោកទាំង10រូប ក្រឹមថ្ងៃទី 20 ខែមករាឆ្នាំ 2024 ផ្អែកតាមទិន្នន័យពីគេហទំព័រ Forbes ទី 1 Elon Musk ប្រធានក្រុមហ៊ុនទេស្លាមានទ្រព្យសម្បត្តិសរុបប្រមាណ 225.4000 លានដុល្លារ ទី 2 បណ្ណាអណុល ប្រធានក្រុមហ៊ុន LVMH មានទ្រព្យសម្បត្តិសរុបប្រមាណ 177.8000 លានដុល្លារ ទី 3 Jeff Bezos ស្ថាបនិកក្រុមហ៊ុន Amazon មានទ្រព្យសម្បត្តិសរុបប្រមាណ 177.6000 លានដុល្លារ ទី 4 Larry Ellison ស្ថាបនិកក្រុមហ៊ុន Oracle មានទ្រព្យសម្បត្តិសរុបប្រមាណ 138.2000 លានដុល្លារ ទី 5 Mark Zuckerberg ស្ថាបនិកក្រុមហ៊ុន Meta Platform មានទ្រព្យសម្បត្តិសរុបប្រមាណ 135.4000 ล้านดอลลาร์ ទី 6 Larry Page សហស្ថាបនិកក្រុមហ៊ុន Google មានទ្រព្យសម្បត្តិប្រមាណ 122.6000 ล้านดอลลาร์ ទី 7 Warren Buffett ស្ថាបនិកក្រុមហ៊ុន Berkshire Hathaway មានទ្រព្យសម្បត្តិសរុបប្រមាណ 121.6000 ล้านดอลลาร์ ទី 8 Bill Gates ស្ថាបនិកក្រុមហ៊ុន Microsoft មានទ្រព្យសម្បត្តិសរុបប្រមាណ 121.4000 ล้านดอลลาร์ ទី 9 Steve Ballmer អតីត CEO ក្រុមហ៊ុន Microsoft មានទ្រព្យសម្បត្តិប្រមាណ 117.5000 ล้านดอลลาร์ ទី 10 Sergey Brin សហស្ថាបនិកក្រុមហ៊ុន Google មានទ្រព្យសម្បត្តិប្រមាណ 117.5000 ล้านดอลลาร์ ស្រតុនស្រស់ស្រាយទាំងអស់គ្នា វឌ្ឍនៈ ព្រីមៀមឡៃ